សូមស្វាគមន៍ចំពោះការមកកាន់មេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងនឹងរៀនទាក់ទងជាមួយនឹងការប្រើប្រាស់ទៅលើ report delete នៅក្នុងកម្មវិធី Camtasia អញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បានជួយចុច Subscribe សូមជួយចុច Subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី Camtasia report delete គឺវាជា option មួយដែលប្រើដើម្បីធ្វើការលុបទៅលើ media នៅពេលដែលយើងលុប media នោះគឺ media នោះគឺវានឹងធ្វើការភ្ជាប់ឬក៏រំកិលចូលគ្នាដោយស្វ័យប្រវត្តិអូខេអញ្ចឹងឧទាហរណ៍ឡើយខ្ញុំទាញ media ចូលឥឡូវឧទាហរណ៍ថានៅក្នុង project របស់យើងនេះគឺមាន track 2ឥឡូវខ្ញុំដាក់ media ចូលខ្ញុំ click ទាញមកហើយខ្ញុំដាក់ clip video នេះមួយហើយ clip នេះមួយចូលបន្តមកទៀតគឺខ្ញុំដាក់រូបភាពមួយចូលអូខេខ្ញុំទាញវាវែងតិចមកទៅទៅនឹងរូបភាពអញ្ចឹងធម្មតានៅពេលណាយើង play គឺវាធ្វើការបង្ហាញទៅលើ clip ជាប់គ្នាអញ្ចឹងអានេះបើយើងសិក្សាតែករណីតែ track មួយអញ្ចឹងបើសិនបើយើងមាន track ផ្សេងទៀតក៏យើងអាចដាក់បានដែរអូខេឥឡូវឧទាហរណ៍ថាខ្ញុំធ្វើការបបែកខ្ញុំ split ទៅលើ media នេះ click select ទៅវាចុចអក្សរ S អានេះខ្ញុំធ្វើការ split វាដែរហើយចុចអក្សរ S អូខេអញ្ចឹងធម្មតានៅពេលណាដែលយើងលុបនៅពេលណាយើងលុបទៅលើនេះអ្វីខ្ញុំ select នេះគឺយើងលុបកន្លែងហ្នឹងយើង delete កន្លែងហ្នឹងចោលគឺវានឹងកន្លែងហ្នឹងគឺវាទំនេរវាច្រឡំឥឡូវខ្ញុំធ្វើការលុបគឺខ្ញុំ click លើវាចុចទៅលើ delete key អូខេចឹងយើងឃើញអត់កន្លែងនេះគឺវាអត់មាន media អញ្ចឹងគឺវាអត់ទាញចូលដោយស្វ័យប្រវត្តិអញ្ចឹងនៅពេលណាយើងលុបរបៀបហ្នឹងគឺយើងត្រូវការ click ទាញវា off វាដើម្បីឲ្យវាជាប់គ្នាម្ដងទៀតទៅពេលណាយើង play មកគឺកន្លែងនេះគឺវាមិនចង់និយាយថាវាមិនបាត់ទៅលើ clip video របស់យើងឥឡូវគឺខ្ញុំប្រើប្រាស់ទៅលើ report delete អញ្ចឹងគឺខ្ញុំចុច Ctrl Z ដើម្បី back មកវិញឧទាហរណ៍អញ្ចឹងអូខេនេះអញ្ចឹងគឺយើង click លើវាមកហើយបន្តមកទៀតគឺយើងគ្រាន់តែធ្វើការ right click ហើយយើងយកពាក្យថា report delete នេះអូខេហើយ backspace របស់វាអត់សំទោស shortcut key របស់វាគឺ Control បូកជាមួយនឹង backspace អញ្ចឹងយើងធ្វើការ click លើវាមកអូខេនៅពេលណាយើង click លើវាចាប់ផ្ដើមលុបហើយវាបានធ្វើការទាញ clip media ផ្សេងហ្នឹងគឺបញ្ចូលគ្នាអញ្ចឹងគឺវាអត់ពិបាកយើងក្នុងការ click ទាញហើយជួនកាលយើងអាច click ទាញវាទៅវាធ្វើឲ្យមានកំហុសកន្លែងណាមួយដែលយើងអត់បានគិតដល់ក៏ប៉ុន្តែអានេះគឺអត់ទេនៅពេលណាដែលយើងប្រើប្រាស់ទៅលើ report delete គឺវានឹងទាញចូលគ្នាដោយស្វ័យប្រវត្តិអូខេឥឡូវឧទាហរណ៍មួយទៀតខ្ញុំចង់ធ្វើការលុប media នេះចេញឧទាហរណ៍អញ្ចឹងគឺយើងចុចទៅលើគេបើសិនបើយើងចុច delete ធម្មតាគឺកន្លែងនេះគឺនឹងចន្លោះឥឡូវខ្ញុំចុច delete នេះឃើញអត់អញ្ចឹងនៅពេលណាដែលយើងធ្វើការបង្កើតវីដេអូបើយើងអត់មាន media ផងយើង play រហូតនឹងឡើយនេះគឺវាចំហចូលមានន័យថាវាចំហរហូតដល់កន្លែងនេះគឺអត់មានរូបភាពទេលុះត្រាតែពេលវេលាមួយដែលវាដើរដល់នេះបានវាធ្វើការបង្ហាញអញ្ចឹងដើម្បីជៀសវាងរបៀបហ្នឹងហើយដើម្បីឲ្យការងាររបស់យើងលឿនគឺយើងប្រើប្រាស់ទៅលើ report delete បើយើងអត់ប្រើប្រាស់ទៅលើ report delete ទេយើងត្រូវការទាញវាម្ដងមួយទៅវាយូរអូខេខ្ញុំចុច Ctrl Z back វាមកវិញអូខេម្ដងទៀតអូខេឥឡូវយើងចាំមើលយើង click លើវាមកហើយយើងប្រើប្រាស់ report delete ចុច Control ចុចជាមួយនឹង backspace អូខេអាហ្នឹងគឺរបៀបទី2ហើយយើង click មកអូខេយើងឃើញអត់អានេះគឺវាទាញចូលដោយស្វ័យប្រវត្តិតែម្ដងឥឡូវថាមួយទៀតខ្ញុំចង់លុបទៅលើ clip នេះកណ្ដាលនេះគឺខ្ញុំចុច Control បូក backspace ឬក៏ right click យកពាក្យថា report delete click លើវាមកអូខេអញ្ចឹងគឺវាទាញ media ពីរហ្នឹងគឺវាបញ្ចូលគ្នាតែម្ដងអញ្ចឹងគឺវាលឿនហើយងាយស្រួលអូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងចប់តែប៉ុណ្ណេះអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនបានមើលវីដេអូនេះហើយនឹងស្វែងយល់អំពីអត្ថប្រយោជន៍នៃការប្រើប្រាស់ទៅលើ report delete នៅក្នុងកម្មវិធី Camtasia សូមអរគុណសូមជម្រាបលា